បាទសួស្តីអ្នកនរគ្នាស្វាគមន៍ម្ដងទៀតមកកាន់វីដេអូថ្មីបាទហើយនេះគឺជាវីដេអូដំបូង report ដែរយើងថ្ងៃហ្នឹងយើងនឹងធ្វើដំណើរទៅកាន់ប្រទេសវៀតណាមមួយថ្ងៃមុនល្ងាចពេញទៅលេងកម្ពុជាក្រោមដែលគេហៅថាខេត្តតៃនីញហើយថ្ងៃហ្នឹងដែរយើងនឹងទៅធ្វើដំណើរទៅលេងភ្នំយាយម៉ៅដែលជាតំបន់ប្រវត្តិសាស្ត្រមួយហើយក៏ធ្លាប់តែជាអតីតទឹកដីខ្មែរផងដែរអញ្ចឹងការធ្វើដំណើរមួយថ្ងៃមុនល្ងាចនេះ តើវាយ៉ាងម៉េចដែរសូមចូលរួមទស្សនាអរគ្នាហើយពងធ្វើដំណើរដល់ឥឡូវយើងដល់ព្រំដែនហើយឥឡូវអឺបាទខ្ញុំមិនអាចថតនៅព្រំដែនបានទេអញ្ចឹងចាំពេលដល់វៀតណាមចាំខ្ញុំចាំខ្ញុំបង្ហាញអ្នកនរគ្នាបន្តទៀតហើយនេះគឺជាទស្សនភាពនៅព្រំដែនកម្ពុជាវៀតណាមបាទខ្ញុំមិនដែលទៅវៀតណាមទេខ្ញុំមិនសូវស្គាល់ប៉ុន្មានដែរបាទតែនេះតែជាលក្ខណៈគ្រួសារបាទនេះបងខ្ញុំបាទ បាទគាត់មានគោបន្តិចដែរបាទហើយឥឡូវយើងបានចេញពីឆ្លងកាត់ព្រំដែនវៀតណាមមកដល់ទឹកដីវៀតណាមបាទហើយនេះជាឡានក្រុងវៀតណាមបាទហើយនេះគឺជាទស្សនវិជ្ជាផ្លូវវៀតណាមទៅនៅវៀតណាមនៅខេត្តតៃនីញបាទនៅខេត្តតៃនីញនៅកម្ពុជាក្រោមបាទហើយយើងក៏បានឈប់សម្រាប់នៅកន្លែងហាង បាទហាងលក់គ្រឿងទេសលក្ខណៈគ្រឿងទេសគ្រឿងអីអញ្ចឹងទៅបាទមានលក់បាញ់ត្រាវដែលជារសជាតិដើមរបស់វៀតណាមបាទនេះបាទបងប្អូនអរគ្នាបាទអ្នកនរគ្នា យើងលោកហ្នឹងហើយបាទបាទអត់បានភ្លក់បើគេបើភ្លក់អាទុកទុកនឹងទៀលភ្លក់បាទ បាទឥឡូវយើងមកដល់គោលដៅយើងហើយបាទនៅភ្នំយាយមកហើយអ្នកនរគ្នាឃើញពីចម្ងាយស្រាប់ហើយគឺគេមានកន្ត្រកខ្សែខ្សែកាបដែលយើងធ្វើដំណើរទៅខាងលើបាទនេះច្រកចូលរបស់គេបាទហើយនេះកន្ត្រកនៅទស្សនភាពនៅលើភ្នំយាយម៉ៅបាទធ្វើដំណើរនៅតាមកន្ត្រកខ្សែកាបបាទខ្ពស់មែនតើអ្នកនរគ្នា ប៉ុន្តែវាមានជំប្រវែងកម្ពស់ប្រហែល900ម៉ែត្របាទជាតំបន់ប្រវត្តិសាស្ត្រមួយបាទស្អាតមែនតើអ្នកនរគ្នាឥឡូវយើងបានមកដល់ខាងកំពូលភ្នំខាងលើហើយហើយនេះគឺជាអគារហាងរបស់គេដែលល្បីថាបុកន្លែង buffet អាហារម្ហូប100មុខបាទហើយហ្នឹងហើយធំមែនតើឥឡូវនេះកន្លែង buffet គេ ស្រស់ស្អាតមែនទែនអ្នកនរគ្នានេះកន្លែងមកហូបគេបាទកន្លែងយកចាប់ប្រហូបទស្សនភាពស្អាតមែនទែនអ្នកនរគ្នានៅលើនេះគឺជានៅលើទស្សនភាពនៅលើកំពូលភ្នំជើងម៉ៅបាទនេះគឺជារូបចម្លាក់ដឹងរូបចម្លាក់អីទេតែស័ក្តិសិទ្ធិមែនទែនអ្នកនរគ្នា ហើយយើងក៏បានជួបជុំគ្នាថតរូបជាក្រុមគ្រួសារមួយបាទហើយនៅរំកន្លែងនេះស្អាតមែនតើមានសួនច្បារផ្កាទូលីបបាទនៅខាងក្នុងនេះគឺនៅខាងលើបំផុតនេះគឺមានកន្លែង 3D របស់វៀតណាមបាទកន្លែង 3D ដែលឆ្លុះបញ្ចាំងអំពីភពលោកអីចឹងទៅសកលលោកអីចឹងទៅបាទ រូបចម្លាក់ច្រើនមែនតើអ្នកនរគ្នាបានឆ្លងផុតកន្លែងហ្នឹងហើយធ្វើដំណើរបន្តទៀតទៅកាន់កន្លែងតាកប៉ោនេះបាទហើយនៅកន្លែងនេះដែរក៏គេមាន show ទឹករួមបាទបាទហើយនេះផងដែរប្រហែលឬគេហៅថាក៏ជារូបចម្លាក់តាកប៉ោងធំបំផុតនៅក្នុងលោក ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងអ្នកនរគ្នាហើយកុំភ្លេចជួយចុច follow ផងដើម្បីទទួលបានវីដេអូថ្មីៗបាយ។